ឥឡូវពូសូមនិយាយសង្ខេបអំពីផ្លូវអារម្មណ៍ឬផ្លូវចិត្តត្រូវដើម្បីការរស់នៅវិញបើយើងដឹងថាជីវិតជាទុក្ខបើយើងដឹងថាឡានដែលដឹកយើងទៅនឹងគឺគេដឹកយើងយកទៅសម្លាប់ហើយប្រឹងរត់ក៏មិនរួចសត្វថ្វាក់លោកគឺសត្វជាប់អន្ទាក់ហើយបើគេចាក់មួយថ្ងៃ100លំពេងហើយគេចាក់100ឆ្នាំហើយបានរួចពីអន្ទាក់នេះនោះឲ្យគេចាក់ទៅតែលំបាកប្រហែលត្រូវលំពេងប៉ុណ្ណឹងហើយនៅតែមិនរួចអន្ទាក់ទៀតតើជីវិតត្រូវរស់នៅយ៉ាងម៉េចទៅទី1គឺត្រូវពាល់ឲ្យត្រូវថាជីវិតជាទុក្ខអរិយសច្ចៈទី1គឺធម៌ដែលត្រូវកំណត់ដឹងសភាពលក្ខណៈរបស់អ្នកដែលចិត្តពាល់ត្រូវអរិយសច្ចៈទី1គឺចិត្តមានលក្ខណៈសង្វេគដូច្នេះត្រូវរស់នៅក្នុងលក្ខណៈសង្វេគតើក្មួយស្គាល់អារម្មណ៍សង្វេគទេវាមានអារម្មណ៍ស្រដៀងនឹងអារម្មណ៍អាណិតប៉ុន្តែអារម្មណ៍អាណិតគឺទៅជួយតែអារម្មណ៍សង្វេគគឺព្រោះដឹងថាហួសពីសមត្ថភាពអាចជួយបានទាំងយើងទាំងគេសត្វក្នុងត្រៃភពគឺជាប់អន្ទាក់ដូចតែគ្នាមិនដឹងជាបានពីណាទៅជួយពីណាទេនេះគឺលក្ខណៈនៃចិត្តសង្វេគចិត្តមនុស្សដែលសង្វេគគឺជៀសបាននៅរឿងពុលទាំងអស់រឿងអាក្រក់ឬរឿងខុសទាំងអស់ដូចជារឿងផិតក្បត់រឿងចង់បានរបស់គេរឿងធ្វើខុសលើគេរឿងតណ្ហាដូចជាការភ្លើតភ្លើននឹងទ្រព្យសម្បត្តិនិងយសស័ក្តិតំណែងរូបសម្បត្តិភាពល្បីល្បាញហើយចិត្តមិនលុះនៅក្រោមអំណាចលោកធម៌នេះជាអារម្មណ៍ត្រូវអារម្មណ៍នាំសត្វទៅលើសុគតិភពបើគិតឃើញថាជីវិតជាទុក្ខចង់រត់គេចក៏មិនបានចង់ដេញតាមតណ្ហាក៏ជារឿងគ្មានន័យហើយនាំសត្វរត់ទៅជាប់អន្ទាក់វិលវល់នៃកំណើតអញ្ចឹងមានតែមជ្ឈមាបដិបទាននោះហើយរស់នៅក្នុងទុក្ខក្នុងរឿងគ្មានន័យដោយសេចក្តីសង្វេគពូធ្លាប់និយាយថាជីវិតពិតប្រាកដគឺផ្ដើមពីគណៈដែលចិត្តគិតឃើញថាជីវិតឥតតម្លៃព្រះពុទ្ធសម្ដែងថាជីវិតពិតមានតម្លៃដូចអង្កត់អស់អញ្ចឹងព្រោះតែអារម្មណ៍លោកពាល់ត្រូវពីភាពសោះសូន្យគ្មានតម្លៃនៃជីវិតទើបបានព្រះអង្គក្លាយជាព្រះពុទ្ធមួយព្រះអង្គមានតម្លៃអើយសាយមានតម្លៃដូចគ្នាជាមួយនឹងយើងគ្រប់គ្នាជីវិតចាប់ផ្ដើមលើដំណើរផ្លូវជីវិតមានតម្លៃគឺត្រូវតែពាល់ត្រូវទុក្ខអរិយសច្ចៈទី1គឺជីវិតគ្មានតម្លៃជាមុនសិនអ្វីដែលយើងគិតឃើញអំពីដំណើរធម្មជាតិគឺជាបរិយ័តត្រូវគិតឲ្យយល់ត្រូវជាមុនសិនទៅបដិបត្តិទាំងជីវិតរស់នៅសពថ្ងៃទាំងវិបស្សនាត្រូវទៅកើតអ្វីដែលយើងគិតឃើញគឺខ្លួនយើងនេះជាកម្លាំងប៉ុន្តែច្រឡំដឹងឬដឹងច្រឡំថាជាសត្វនេះជាការពិតរបស់សត្វរបស់យើងការគិតដឹងថាជាកម្លាំងគឺជាការគិតដឹងទេមិនមែនជាការពាល់ត្រូវទេដូច្នេះត្រូវទទួលស្គាល់ស្ថានភាពពាល់ត្រូវរបស់ខ្លួនក្មួយត្រូវគិតឲ្យយល់ពីដំណើរច្រឡំហៅថាអវិជ្ជានេះចិត្តចង់ស៊ីទៅមិនបានដល់ចិត្តទេគឺទៅជាដល់កាយដែលមិនដឹងអីសោះទៅវិញដែលជាអ្នកបានក្មួយឃើញដំណើរច្រឡំទេមិនមានខ្លួនសោះច្រឡំថាជាមានខ្លួនដំណើរចង់បានបុណ្យចង់ឡើងឋានសួគ៌ហើយប្រឹងឲ្យបានឡើងឋានសួគ៌គឺទៅនរកធ្វើត្រូវរស់នៅចេះជួយគ្នាអត់អាត្មានិយមមិនគិតតែធ្វើដើម្បីខ្លួនឯងសោះគឺបានមកសัตว์ដែលច្រឡំដឹងនោះនេះជាដំណើរច្រឡំត្រូវរស់នៅក្នុងដំណើរច្រឡំមួយសិតបានត្រូវគិតឃើញថាជីវិតគ្មានតម្លៃនោះបានមានតម្លៃបានរកតម្លៃដាក់ឲ្យជីវិតអញ្ចឹងត្រូវតើវិញ្ញាណរបស់ក្មួយគិតយល់ត្រង់នឹងទេគ្មានសត្វសោះហើយច្រឡំថាជាសត្វដូច្នេះផ្លូវត្រូវឬដំណើរត្រូវគឺត្រូវរស់នៅច្រឡំមែនតែនមួយសិតគ្រប់អង្គទាំងអស់នៃអដ្ឋង្គិកមៈបានត្រូវកាន់សិលខ្លាចបាបនេះគឺជាចិត្តខ្លាចខុសលើខ្លួនឯងគឺខុសចិត្តកាន់សិលព្រោះខ្លាចខុសលើគេបានត្រូវដំណើរចិត្តដែលយល់ថាពិភពលោកនេះអ្វីទាំងអស់កើតពីកម្លាំងដិតក្នុងផ្លូវអារម្មណ៍គឺជាអារម្មណ៍នៃអង្គទី1នៃអដ្ឋង្គិកមៈគឺសមាទិដ្ឋិហើយដំណើរចិត្តមិនមែនជាដំណើរដេញតាមព្រោះដំណើរដេញតាមគឺជាដំណើរមានអញមជ្ឈមាបដិបទាគឺជាផ្លូវអារម្មណ៍ត្រូវគឺអារម្មណ៍អត់អញគិតតែពីរឿងខុសនិងត្រូវរឿងមានតម្លៃនិងអត់តម្លៃរឿងគួរឬមិនគួរធ្វើក្នុងភាពជាសត្វដែលខ្លួនបានកើតមកជាសត្វនេះគឺជាចិត្តអត់អញនេះគឺសមាទិដ្ឋិនេះគឺផ្លូវត្រូវផ្លូវសុខសាន្តនៃជីវិតដែលជាសត្វច្រឡំដឹងនេះហើយសូមក្មួយគិតឲ្យយល់គ្មានសត្វសោះគឺជាកម្លាំងសោះច្រឡំដឹងថាសត្វដូច្នេះផ្លូវដែលត្រូវគឺត្រូវព្រមទទួលថាខ្លួនឯងជាសត្វដឹងច្រឡំនេះជាផ្លូវត្រូវរបស់សត្វច្រឡំនោះហើយ
ផ្លូវត្រូវណាក្មួយសូមគិតឲ្យយល់មិនមែនផ្លូវល្អទេគឺផ្លូវត្រូវណាក្មួយត្រូវព្រោះវាត្រូវតាមដំណើរដឹងច្រឡំត្រូវប្រសុខសានដឹងថាជីវិតជាទុក្ខបានជាការដឹងត្រូវដឹងថាជីវិតវាអត់ន័យបានជាការដឹងត្រូវតើវិញ្ញាណក្មួយស្គាល់ផ្លូវត្រូវទេគឺវាសុខវាសានបានគេហៅថាត្រូវណាក្មួយ